សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វិរិទ្ធថ្ងៃនេះខ្ញុំលើកយកសៀវភៅមួយក្បាលដែលនិយាយពីអធិរាជល្បីឈ្មោះកក្រើកពិភពលោកគឺ Coca-Cola សៀវភៅនេះបានរៀបរាប់ពីប្រវត្តិរបស់ Coca-Cola ជាង130ឆ្នាំចាប់ពីឆ្នាំ1884មកដល់ឆ្នាំ2004តាមរយៈសៀវភៅនេះយើងអាចនឹងដឹងបានថាតើ Coca-Cola ដែលគ្រាន់តែច្រកតែទឹកហើយនឹងស្ករសោះហេតុអ្វីក៏អាចក្លាយជាអធិរាជ Soft Drink ដែលទទួលបានប្រជាប្រិយភាពជុំវិញពិភពលោកតើភាពរុងរឿងរបស់ Coca-Cola អាចកូពីបានឬទេទេវតាហ៊ុន Warren Buffett តែងតែនិយាយថាពិភពលោកមើលស្រាលតម្លៃខ្លួនរបស់ Coca-Cola ពេកហើយតើតម្លៃពិតប្រាកដរបស់ Coca-Cola នៅត្រង់ចំណុចណាអ្នកនិពន្ធសៀវភៅនេះជាអ្នកដតីសុទ្ធសាធគ្មានទំនាក់ទំនងអ្វីជាមួយ Coca-Cola នោះទេគាត់ជាអ្នកកាសែតមួយរូបដែលចំណាយពេលវេលាដ៏ច្រើនធ្វើការស្រាវជ្រាវយ៉ាងស៊ីជម្រៅពីប្រវត្តិនិងរឿងរ៉ាវរបស់ Coca-Cola ដែលសៀវភៅមួយក្បាលនេះត្រូវបានគេវាយតម្លៃខ្ពស់ថាជាសៀវភៅដែលសរសេរបានល្អជាងគេនៅក្នុងប្រវត្តិសាស្ត្រអាជីវកម្មសៀវភៅមួយក្បាលនេះមានចំណងជើងដើមជាភាសាអង់គ្លេសថា Forgot Country and Coca-Cola ប្រែជាភាសាខ្មែរថាជាតិសាសនានិង Coca-Cola ស្ដាប់ទៅដូចជាបាវចនារបស់ជាតិសាសមួយអញ្ចឹង Coca-Cola អាចសរសេរទន្ទឹមគ្នាជាមួយនឹងជាតិហើយនឹងសាសនាទៅហើយវាដូចជាហួសហេតុពេកទៅហើយទេអីនៅឆ្នាំ1985ក្នុងអំឡុងខួបគម្រប់100ឆ្នាំរបស់ Coca-Cola គេបានធ្វើការសម្រេចចិត្តដ៏សំខាន់មួយគឺបដូររសជាតិរបស់ភេសជ្ជៈ Coca-Cola ធ្វើបែបនេះដោយសារតែហេតុផល2យ៉ាងទី1ដៃគូប្រកួតប្រជែងស៊ីសាច់ហុតឈាមរបស់ Coca-Cola ដែលជាបងធំទី2នៅក្នុងវិស័យ Soft Drink គឺ Pepsi កំពុងតែតាមយ៉ាងប្រដិតជាមួយ Coca-Cola ទី2តាមការពិសោធន៍អតិថិជនចូលចិត្ត Coca-Cola ដែលមានរសជាតិផ្អែមជាងនេះស្ដាប់មើលទៅរសជាតិថ្មីនេះដូចជាមិនសូវជាមានការផ្លាស់ប្ដូរច្រើនប៉ុន្មានទេគ្រាន់តែធ្វើឲ្យផ្អែមជាងមុនបន្តិចប៉ុណ្ណោះតែរឿងមិនគួរឲ្យកើតឡើងនោះបានកើតឡើងហើយមានសារព័ត៌មាននិងសាធារណជនជាច្រើនមានការខឹងសម្បាថាក្រុមហ៊ុន Coca-Cola កំពុងតែក្បត់ពួកគេហើយពួកគេនិយាយថាបើសិនជាអ្នកប្ដូររសជាតិ Coca-Colaប្រៀបដូចជាដូរពណ៌ស្មៅពីបៃតងទៅជាពណ៌ស្វាយអញ្ចឹងអ្នកខ្លះទៀតនិយាយថានៅក្នុងព្រលឹងរបស់ខ្ញុំមានតែរបស់ពីរយ៉ាងប៉ុណ្ណោះគឺព្រះជាម្ចាស់និង Coca-Cola ឥឡូវនេះអ្នកបានយកវាមួយបាត់ទៅហើយឆ្លើយតបទៅនឹងបញ្ហាបែបនេះក្រុមហ៊ុន Coca-Cola បានសម្រេចចិត្តប្រមូលទិញផលិតផលដែលខ្លួនបានផលិតចេញមកវិញទាំងអស់ហើយក៏មិនហ៊ានបដូររសជាតិ Coca-Cola ទៀតឡើយព្រោះគេដឹងថារសជាតិរបស់ Coca-Cola បានចូលទៅក្នុងសរសៃឈាមនិង DNA របស់មនុស្សជុំវិញពិភពលោកទៅហើយនៅពេលដែល Coca-Cola បង្កើតដំបូងមិនល្បីដូចពេលនេះទេកាលពី100ឆ្នាំមុនវាគ្រាន់តែជាភេសជ្ជៈក្នុងតំបន់មួយដែលបង្កើតឡើងនៅទីក្រុង Atlanta នៅភាគខាងកើតនៃសហរដ្ឋអាមេរិកប៉ុណ្ណោះនៅអំឡុងសង្គ្រាមលោកលើកទី2Coca-Cola បានក្លាយជាភេសជ្ជៈដ៏ល្បីមួយពេញសហរដ្ឋអាមេរិកហើយបានបោះជំហានតាមទីហ៊ានសហរដ្ឋអាមេរិកធ្វើដំណើរទៅកាន់ពិភពលោករហូតមកដល់ពេលនេះ Coca-Cola បានក្លាយជាភេសជ្ជៈដែលទទួលបានការពេញនិយមបំផុតលើលោកក្នុងមួយវិនាទី Coca-Cola លក់បាន20,000ដបជុំវិញពិភពលោកក្នុងមួយថ្ងៃលក់បានជាង1,800លានដបមានន័យថាក្នុងចំណោមមនុស្ស4នាក់នៅលើពិភពលោកមានម្នាក់បានផឹក Coca-Cola មួយដបក្នុងមួយថ្ងៃតទៅនេះយើងមកនិយាយពីអាកំបាំងមួយចំនួនដែលធ្វើឲ្យ Coca-Cola ក្លាយជាអធិរាជភេសជ្ជៈធំជាងគេលើលោករឿងទី1យើងមកនិយាយពីយុទ្ធសាស្ត្រទីផ្សាររបស់ក្រុមហ៊ុន Coca-Cola ទី2តើការដែលសម្រេចចិត្តផ្ដល់សិទ្ធិច្រកដបឲ្យអ្នកតំណាងចាយចាយតាមតំបន់អាចធ្វើឲ្យ Coca-Cola មានលក្ខណៈពិសេសខុសពីគេដូចម្ដេចខ្លះឯរឿងទី3តើ Coca-Cola បានខ្ចីដៃសង្គ្រាមលោកលើកទី2ធ្វើដំណើរតាមទីហ៊ានសហរដ្ឋអាមេរិកដើរទៅជុំវិញពិភពលោកបានដោយវិធីណាតទៅនេះយើងលើកឡើងពីចំណុចសំខាន់ទី1ក្បួនធ្វើទីផ្សារដ៏ល្អឯករបស់ក្រុមហ៊ុន Coca-Cola បើនិយាយពី Coca-Cola គ្មានអ្នកណាមិនស្គាល់ទេបើនិយាយពីភាពល្បីល្បាញរបស់វាពាក្យថា Coca-Cola នេះជាពាក្យដែលត្រូវបានគេស្គាល់ច្រើនជាងគេលើលោកបន្ទាប់ពីពាក្យភាសាអង់គ្លេសថាโอเคហេតុអ្វីបានជា Coca-Cola ល្បីយ៉ាងនេះវាមានរឿងជាច្រើននៅក្នុងនោះបាននិយាយពីការកកើតរបស់ក្រុមហ៊ុន Coca-Cola ក៏ជារឿងដែលចៃដន្យមួយដែរ
วิเชบันดตในขนมดมบอนดัชสยามมุ่ยในที่กรงอัตลองตาลูกจอห์นคลิฟฟอร์ดเพมเบอร์ตันกดบันทึกการปีเศร้าโดยดัมตักสกอได้มีทีมซ้อมปีเซมยังเหมือนประหยัดก็กระปุบโจลขนมตักสุดาได้มีเกียร์ในขนมอาพูดถึงนี้บานบ่งกาจินจิเพสเซียมยังได้มีคลันหนึ่งรูจีดกู้ไอช่างปีเซเป็นหัวหายได้โคคาโคล่าดอปตีมวยในเลือดลูกบานจับประเด็นสันติหลังสับเสียเพื่อฮาสปีกบาร์ขนมวิชแนมในเลวีริด